ទស្សនកិច្ចជនជាទីមេត្រីពពំចំណွေးនឹង program កីឡាជាតិថ្នាក់ដឹកនាំកីឡាបេតង់ជំរុញឲ្យពង្រឹងការបណ្ដុះបណ្ដាលឈានទៅកំណត់ខ្ពស់ស្របពេលដែលប្រទេសក្នុងតំបន់មានការរីកចម្រើនថ្នាក់ដឹកនាំសហព័ន្ធកីឡាប៊ូលនិងបេតង់កម្ពុជាបានជំរុញឲ្យក្រុមភិក្ខីពពំធ្វើការពង្រឹងការបណ្ដុះបណ្ដាលជំនាញកម្រិតខ្ពស់ទាំងគ្រូបង្វឹកនិងកីឡាករកីឡាករនីដើម្បីរក្សាបាននូវកេរ្តិ៍ឈ្មោះពិភពនៃកីឡាបេតង់កម្ពុជាតាមរយៈការប្រកួតប្រជែងលើឆាកអន្តរជាតិ ជាពិសេសជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់ដែលកំពុងមានការរីចម្រើនគួរឲ្យកត់សម្គាល់នេះបតាមការលើកឡើងរបស់លោកអភិសិទ្ធិបរិទ្ធសោសុខាអបអនយោរមន្ត្រីរដ្ឋមន្ត្រីក្រសួងការពិជាតិនឹងជាប្រធានកិត្តិយសហព័ន្ធក្នុងសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2023និងលើកទីដៅការងារឆ្នាំ2024របស់សហព័ន្ធនៅទីស្ដ្នាក់ការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជា NOCCC កាលពីថ្ងៃទី20ខែមករាឆ្នាំ2024 ការជំរុញនេះដែរស្របពេលលោកសុកស وكان រដ្ឋលេខាធិការក្រសួងរៀបចំដានដីនគរបាលមនុស្សជាតិកម្មនិងសំណងនឹងជាប្រធានសហព័ន្ធបានដាក់ចេញនូវទីដៅសំខាន់ៗមួយចំនួនដើម្បីជំរុញការអភិវឌ្ឍវិស័យកលាដ៏មានសក្តានុពលរបស់កម្ពុជាមួយនេះឲ្យកាន់តែរីកចម្រើនតាមរយៈការបណ្ដុះបណ្ដាលការពង្រឹងនិងការពង្រីកទំនាក់ទំនងរវាងស្ថាប័នជាមួយបណ្ដាសមាគមក្លឹបការពង្រីកនិងពង្រឹងការប្រកួតជាតិនិងអន្តរជាតិនិងការពង្រីកវិសាលភាពកលាពេតង់ជាដើម ក <cjadi> ្នុងនាមប្រធានកិត្តិយសសហព័ន្ធលោកអឧបនាយករដ្ឋមន្ត្រីសោះសុខាបានសម្ដេចការគាំទ្រចំពោះផែនការបើកឲ្យមានវិបត្តិនដមដាលគ្រូបង្រឹកកម្រិត A B និង C ដែលជាកាយវិការមួយដ៏ល្អក្នុងការបង្កើនទុនធានមនុស្សចាត់ចូលដល់ថ្នាក់កម្រិតជាតិទោះបីការដាក់ទុននេះត្រូវបានរំពឹង5ឬ6ឆ្នាំទើបបានលទ្ធផលតែជាកំណែតម្រង់ដរសារៈសំខាន់ដើម្បីសម្រុជនិងពង្រឹងគុណភាពនិងបរិមាណឈ្មោះទៅកាន់ការអភិវឌ្ឍទុនធានក ਲਾ កកិលាការនេះកម្រិតខ្ពស់ ក្រោយស្ដាប់នៅរបាយការណ៍របស់សហព័ន្ធលោកអភិសនទេបដិទ្ធថាតூបបីរយៈពេល1ឆ្នាំពេញសហព័ន្ធសម្រេចបាននៅសមិទ្ធផលជាច្រើនតាមផែនការសកម្មភាពនិងទិសដៅដែលសហព័ន្ធបានកំណត់ពិសេសជោគជ័យនៃការធ្វើម្ចាស់ផ្ទះកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023តែជាស្ដេចស្ដាយលទ្ធផលមួយចំនួនមិនទាន់ឆ្លើយតបទៅនឹងការចង់បាននោះទេនេះគឺជាអ្វីដែលក្រុមភាគីប្រព័ន្ធត្រូវពីនិត្យនិងកែលម្អនៅចំណុចខ្វះខាត ព្រោះឲ្យសហព័ន្ធដំណើរការរលូននិងល្បីល្បាញដោយវិរៈកីឡាករវិរៈកលករនីํานวนមុនលោកអបានាយករដ្ឋមន្ត្រីបានបន្ថែមទៀតថាឥឡូវយើងសង្កេតឃើញនៅតាមបណ្ដាប្រទេសជិតខាងរបស់យើងយើងត្រូវទៅទទួលស្គាល់ថាប៉ុន្មានឆ្នាំចុងក្រោយនេះគេរីកចម្រើនហើយយើងមានកម្រិតមួយដែលកំពុងធ្លាក់បន្តិចអញ្ចឹងសូមឲ្យពិនិត្យមើលចំណុចខ្វះខាតនេះហើយសូមឲ្យកីឡាករកលករនីទាំងអស់គោរពតាមនៅវិន័យនិងការណែនាំរបស់សហព័ន្ធនិងសមាគមក្លឹប ព្រុសហផន maintenance ទៅដូចជាអ្នកសម្រាប់សម្រួលមួយឯកការបណ្ដោះបណ្ដាលនិងការគ្រប់គ្រងទុនធានទាំងអស់គឺសមាគមក្លឹបដែលជាតួអង្គសំខាន់ទន្ទឹមជាមួយសញ្ញាបត្រខាងលើសហផនក៏បានធ្វើការតែងតាំងទីប្រឹក្សាសហផនចំនួន6រូបព្រមទាំងប្រកូលនៅសញ្ញាបត្រគ្រូបង្រឹកកម្រិត A ចំនួន7រូបនិងសញ្ញាបត្រគ្រូបង្រឹកកម្រិត B ចំនួន3រូបដែលអសរាជនឆ្នាំឆ្នាំក្នុងវិស័យកីឡាបេតុងដែលបានលះបង់នឹងរួមចំណាយជួយដល់វិស័យកីឡាបេតុងកម្ពុជាអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះផងដែរ